นทรในปปจรเป็นเจรวาเพียบนมัสการต่อไปบังคมประโอติสนาพร้อมทั้งเจ้าดิกาวัดยานัทองบรรลุโดยประสงค์รบรานพอสัวสกทุกดอกคณะกรรมการวัดกรรมการเวนยายตาจำเลยก็สอบกระปรุกอ้อน้องเมียนยายตาออกบสัตจิตีเราอ่านเอาถึงตัวในที่ทำการเทียบโนกนองโอกาสนี้ก็เชียให้มวยประกอบตัวโดยนักขัตฤกษ์ได้เชียเจ็ดแม่ยืนปรบเพื่อโนพิธีบรรจุชนามทำไมประเพณีเชียเฮ้ยโดยปีวิระลังสักตามการกำหนดระบบคณะกรรมการหรือตามพุทธบริษัทกับรูปโดยปีเปิดสอบประกอบทวีรีสรองตึกโนประพุทธบาเดมาวันง่ายหลังง่ายแอคือเพื่อพิธีสรองตึกประเคนในขยมประการนาตมาเพียรต่างปีพร้อมก็โดยเชียงอุดตึกจุนดอจากประเทศจาได้โนกนงจำลองเชิงวอตบพ่องเยิงถึงเตโนกนงการนี้ยมประการนาปีพระองค์โอมแรงนอประคุณจำปอพระเจ้าติกาวัดโอกดามวยเลือโดยพระโอติสจาวัดกำปงหนึ่งพระโอติสจาประซองนวัดโนกบัดตังมูลคณะกรรมการตาพุทธบริษัทแต่ได้ปรบทั่วโนพิธีนี้ดำเบยปันทวีรีดอลยืนยมประการนาตมาเพียรต่างปีพระองค์ก็โดยเชียงมุดตึกจุนดอจากประเทศจาที่คือเชียตำลอบตลอดมวยโนกนงสังคมระหว่างพ่องยืนยังเตโดยเชียประเจ้าติกาวัดเจียนาทีรัตนารามโอกดาพระองค์เมียนแดงคล้ายแกรงโดยเชียเสกกรต่างหลายแต่ประพฤติบาดบาดจำปองยืนขยมประการนาตมาเพียบต่างปีพองมันซ่อมรมร้องซอกก็มีการเพื่อข้อกันไตโดยเชียขมาโตและโดยชนกนองชนามจ่าจำลองชนองโตดอลำโรโดยช่างทำไมนี้ยืนขยมประการนาตมาเพียบต่างปีพองก็มันมีการประกันโตโอดำเนินจำปองประซองกรุบรองเยตาพุทธบริษัทกรุบรูปโนเต้แต่ยืนขยมวินิเต้คล้ายแกรงพระเองจัดแต่ประเพียซาสมเด็จเปียวิจารณามวยตัวกันประซองกรุบรองก็โดยเชียคณะกรรมการเยตาพุทธบริษัทกรุบรูปโนกนองชนามได้กันลองให้โตนุโยมยึดพุทธบริษัทบางจีบให้ท่ามันได้เอาปุกนาก็ดอยครูนาก็ดอยมันได้จังโอยโกนนุโพจกรอกหรือก็มันหล่อโนเตแต่งแต่เมียนสมเด็จกโกรธกเกลียดมันหล่อตัวกันเตอก่อนโดยเฉโกนเจ้ากรบรูปต่างอ้อแต่บำน้องแต่มวยกดคล้ายเซอหรือก็โกนนุมันหล่อแต่ปนนแต่ใต้โกนมันหล่อปันแต่ยังเปรอะเพียซาโตมันบานหล่อตัวสำหรับการโกนกรบรูปก็โดยเฉคณะกรรมการจึงได้ถ้วยกายจมวยขยมการนาตมาเพียบก็ยังขยมต่างปีปองก็ส่งถ้วยข้อกันไตอภัยโถได้ใต้แกรงในเมียนปีกละยังประตูจอนการเงียมเมียยึกฮอตเนยกลางโตสำเด็จสำดาวกายวิกาตึกมุกนามวยมันซ่อมรมตัวดอประซองคณะกรรมการตาพุทธบริษัทนู้ก็เที่ยวสายดอยังขึ้นต่างปีปองในพองแดงอุปมาโดยโยมเยพุทธบริษัทขึ้นให้ท่าตามเชื่อแต่เมียนเรียงกระปองทมสลักโนกันดาวเวียหรือก็เกี่ยมาลบในจะเนียนจอนต่างหลายหรือก็เกี่ยมาลบดาวสำหรับดำเชื่อตัวนึงอ่ะดำเชื่อทมนึกดาราบนะเวียตรกดาวตรกย่อตรกลุกชุ่มตรกเพลียงจีเรื่องธรรมดาแต่สำหรับเชื่อคลาเวียทลักโมกรบหรือดำเชื่อตัวเพื่อโอเมียนกาจังเอียดจังอ้อก็ด้วยเจเมียนแมกกรบสังกอดเวียเมียนคลาแต่สำหรับเชื่อต่างอ้อนู้เมียนเป๋หรือเมียนพ่อเมียนประโยชน์คล้ายตัวจีเจียดสำหรับดำเชื่อหนูตัวข้างกรอบโนเมียนแดงโดยยังยมการนาตมาเพียบต่างปีปองจังได้ก็โดยเจยตาพุทธบริษัทบางจีเดียบให้ท่าได้คลาเวลาวิ่งจูจอดมันอ๋อตัวกันประซ่องตัวปองก็โดยเจยตาพุทธบริษัทปันแต่สำเด็จพระนุกบาลตัวจีเจียดโดยสำหรับเชื่อเด็กพลักจอเรารวยตัวคล้ายตัวจีเจียดสำหรับเดิมเชื่อตัวต่อโนแดงหรือก็เจียกำรอบกรอบโนเดิมเชื่อตัวจะไหลคลาบบังกับบาซีสันเสริมปันแต่ไหนคลาเวียบานพ่อประโยชน์มันอายพยอดพยุหรือก็โบกโมกรบหนุนออบหนุนกรบไปเอาถ้วยเชื่อตัวยังโคตรขาดตรงไหนปันแต่เชื่อทมนุ่งรองกรองคลังนะ
តែដូចខ្ញុំបការណាអាត្មាភាពយើងអាត្មាធ្លាប់លើកនិយាយញឹកញាប់ពីកាលឡើងធ្វើចៅនៃការព្រាមនេះថាខ្ញុំបការណាអាត្មាភាពវាមិនមានចង់ប្រាថ្នាថាចៅតិកាយនោះទេគ្រាន់តែបានថាពោះនៅក្នុងពុទ្ធសាសនានឹងជាបានកុសលសម្រាប់នេះខ្ញុំបការណាដែលម្ដាយឪពុកដល់កំណើតហើយបានមកបួសនៅក្នុងពុទ្ធសាសនានឹងដោយការឧបត្ថម្ភចង្ហាន់បិណ្ឌបាតនេះញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយបានឧបត្ថម្ភគ្រប់គ្រងនឹងគឺជាបានវិស័យមួយដ៏ធំហើយបានមានទទួលតួនាទីជាចៅតិកាជាព្រះឧទ្ទេសចារក្នុងវត្តនឹងជាកិត្តិយសណាស់តែអាចតែមួយយ៉ាងតែប៉ុណ្ណោះគឺថាយើងទទួលតួនាទីហើយយើងមិនធ្វើបានត្រឹមត្រូវទៅតាមការទំនុកចិត្តរបស់គណៈកម្មការយាយតាបរិស័ទប្រសង់នោះប៉ុណ្ណោះទេគឺខ្លាចក្រែងចិត្តនេះតែប៉ុណ្្នឹងហើយយាយតាពុទ្ធបរិស័ទបានជ្រាបហើយនៅក្នុងវត្តអារាមនីមួយធ្វើចៅអធិការនោះអាត្មាច្រើនលើកថាហាក់ដូចជាធ្វើកូនប្រសាយាយតាបរិស័ទមកចំណុះជើងវត្តអញ្ចឹងវាមានកលែងក្របកលែងប្រសើរកលែងល្អមានកលែងអាក្រក់កលែងមិនប្រសើរកលែងមិនល្អជារឿងធម្មតាទេហេតុដូច្នោះហើយខ្ញុំបការណាអាត្មាភាពក៏បានតាំងចិត្តមុតហ្មងដែរកាលទទួលតួនាទីវិញព្រះគុណឧបជាលោកប្រាប៉ុន្តែយើងធ្វើចៅអធិការដូចដើមឈើធំនោះថ្ងាលក្តៅថ្ងាលភ្លៀងអញ្ចឹងក៏ទ្រាំមែនតើហេតុដូច្នោះហើយកន្លែងខ្លះទៅញោមញាតពុទ្ធបរិស័ទបានជ្រាបឃើញតែបំណងល្អកន្លែងខ្លះភាសានោះវាមិនល្អទេមិនល្អទេសម្រាប់ទូកាន់ប្រសងក្តីយាយតាពុទ្ធបរិស័ទគណៈកម្មការក៏ដោយជាងសុយទុំធ្វើខកកាន់តែអភ័យទោសហើយបានអាត្មាលើកពីយកមិនហ្នឹងលើកពីយកមិននិយាយអំពីរឿងខ្លាច4យ៉ាងហ្នឹងណាខ្លាចទី1គឺយើងតែកើតមកជាមនុស្សមានអវយវៈល្អត្រឹមត្រូវហើយជាកូននៅក្នុងគ្រួសារមួយហើយខ្លាចក្រែងយើងមិនបានបំពេញបំណងល្អរបស់ម្ដាយឪពុករបស់យើងទេម្ដាយឪពុកណាក៏ចង់បានឲ្យកូនល្អកូនត្រឹមកូនត្រូវកូនគំរូកូនប្រសើរនៅក្នុងសង្គមទាំងអស់អានឹងទី1គឺខ្លាចតែប៉ុណ្្នឹងឯងយើងមិនបានបំពេញតួនាទីជាកូនល្អសម្រាប់ម្ដាយឪពុករបស់យើងហើយទី2នោះគឺការយើងរស់នៅក្នុងសង្គមយើងប្រសើរគ្នាទៅវិញទៅមកមានក្មេងមានចាស់មានក្មេងមានប្រុសមានស្រីមានយាយមានតាតែដូច្នោះហើយការប្រសើរទៅមកខ្លាចក្រែងយើងរស់នៅក្នុងសង្គមនឹងយើងមិនបានធ្វើប្រយោជន៍ឲ្យសង្គមយើងធ្វើឲ្យសង្គមនឹងវាមានវិបាកដោយសារយើងហើយដូចក្នុងវត្តនេះខ្ញុំបការណាខ្លាចតែប៉ុណ្្នឹងទេខ្លាចតែមិនបានល្អទេក្នុងសង្គមតែប៉ុណ្្នឹងហើយទី3នោះគឺខ្លាចវិញខ្លាចថាយើងបានបាត់ជាមនុស្សបួសក្នុងពុទ្ធសាសនាតនសាសនារបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយខ្លាចតែយើងមិនបានទៅជាពុទ្ធបរិស័ទល្អនឹងពុទ្ធសាសនាមិនបានជួយប្រសពប្រសាយមិនបានធ្វើឲ្យសាសនានឹងរីកចម្រើនប្រសពប្រសាយនៅធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងយើងគួរយើងខ្លាចដែរខ្លាចទី4នោះខ្លាចវិញគឺថាយើងរស់នៅក្នុងប្រទេសមួយដ៏កំសត់ដែលពោពេញទៅដោយភ្លើងភ្នក់សង្គ្រាមតាំងពីបុរាណកាលមកដល់សម័យបច្ចុប្បន្នកាលនេះហើយការប្រតិចារយើងលោកណាប្រាជ្ញក្តីលោកបញ្ញវន្តថ្មីយើងក៏ដោយលោកអូជាកម្លាំងកាយកម្លាំងចិត្តបញ្ញាញាណរបស់លោកសម្រាប់ប្រទេសជាតិមួយនឹងដ៏ធំធេងណាស់ហើយយើងជាបរិវត្តមួយរូបយើងមិនបានចូលរួមចំណែកក្នុងការកសាងប្រទេសជាតិរបស់ផងយើងនឹងគឺយើងគួរខ្លាចគួរអាហើយបើទាំង4នឹងមាននៅក្នុងសន្តានចិត្តបុគ្គលណាគ្រប់រូបគឺទ្វឹងជាបុគ្គលល្អប្រសើរទេបើយើងមិនបានបំពេញនឹងយើងជាមនុស្សមួយតែរស់នៅក្នុងសង្គមមិនបានបំពេញប្រយោជន៍សម្រាប់សង្គមជាតិរបស់ផងយើងអានឹងហើយចាត់តែខ្លាចហើយខ្ញុំបការណាធ្លាប់លើកជាញឹកជាញាប់ថាញោមញាតពុទ្ធបរិស័ទតែងតែសរសើរយើងខ្ញុំបការណាដែលជាប្រមុខណាដឹកនាំក្នុងវត្តនឹងតែមួយអង្គពីរអង្គតែប៉ុណ្ណោះទេតែគុណអំឡាយនៃការធ្វើបាននោះគឺកម្លាំងកម្មការគ្រប់រូបទាំងអស់កម្លាំងព្រះឧទ្ទេសចារប្រសង់យាយតាពុទ្ធបរិស័ទយើងរួមគ្នាធ្វើហើយដល់ពេលអុយតម្លៃនៃយើងខ្ញុំបការណាអាត្មាភាពទាំងពីរអង្គខ្លាំងណាស់ហើយអញ្ចឹងដូចអាត្មាធម្មតាអាត្មាว่าមានចេះអីទេបើសិនជាថាអាត្មាចេះនោះអាត្មាមិនបាច់ធ្វើទេកន្លែងដែលយើងមិនចេះហើយនឹងយើងប្រឹងធ្វើបែកឲ្យវត្តនឹងរីចម្រើនប្រឹងធ្វើបែកឲ្យប្រសង់នឹងមានការចេះដឹងប្រឹងធ្វើបែកឲ្យយាយតាពុទ្ធបរិស័ទចេះធ្វើបានសុំទានរក្សាសិលចេះសាមគ្គីចេះស្លែងរាប់អានគ្នារក្សាមរតកដូនតាយើងអានឹងយើងមិនតាន់ចេះទេយើងប្រងខ្លាចបាញ់ជើងបានខំប្រឹងហ្នឹងបើសិនជាតាមាចេះដូចយាយតាពុទ្ធបរិស័ទឲ្យតម្លៃហ្នឹងតាមាមិនធ្វើទេហើយដូចជំនួសហើយកន្លែងហ្នឹងហើយព្រោះតាមិនចេះហ្នឹងហើយចង់ឲ្យបានហ្នឹងការកុំប្រឹងធ្វើនោះវាមិនថាបើយើងចេះហើយយើងនៅធ្វើអីទៀតចឹង
chừng dừng mình toàn trẻ tê mà mượt khinh luôn ấy mình toàn trẻ mình toàn bật sơ đôi thì tạo ấy đồng lại nó tê hay tôi nó hơi cái ta bằng bèn không chui thua dạng nào ôi bàn vọt ở đá nó đi chậm rơn thua vâng dạng nào nó ôi thằng cúm nó bật sơ mà lược ưu tí ho đường mỗi thang thì ta phút bói sát khơi nhớ thang và xin chia mà nuôi dưỡng á dưỡng miền bày nhái dưỡng chân này và đợt đô chả được thia trả dưỡng cái chân này cái gì ta khơi nhá và hộp này và hộp cái gì ta khơi nhá tẩy sẽ ui so tẩy nó sẽ ui so thế các miền bày nhá chứ lia viền quấy và sơ dưỡng cua sơ sơn thằng mày dưỡng bị bộ ràng cách thua và hộp thì ta khơi nhá tẩy sẽ ui đây sẽ ui so vấn đề cách cách bẩn và sọp cách chân này ở tổ chức là hộp và trà là tẩy nó có nụ slap bằng tức ui ngọt bằng tức với ui tức rồi tức mình cợt vấn đề bây giờ rồi lớn và lạc đái có ui đài bọc cái nông đấy có ui đấy tôi cái lệ nát có ui đây vấn đề cách chân này tôi chụp hộp và lạc đái lứt đài đấy của lứt bạc có lứt tiết á mà hiện chỗ nó sẽ đái và lạc đái lứt tiết hay tôi cho nó cái nông cà rồi nơi cái nông rừng cốm đấy của miền tơ miền tó mình tích mình tôi chỉ đường thông mà đá đây đây sầm khan này dừng chạy lực thia sai on cái này tôi bên tôi một hay đôi cho nói trên đây trong cả là thằng pi bọn miền y tế thường ta lược đường clay cái đi chơi sông cái nông cá cho nam chả cho nó cho bắt tổ cả là bắt xong tổ bọn miền bị phạt cũng hôn tình tôi để dựng trong con mình và cạnh ô tô tầm nào đây thì tạo vượt bói xa bằng cơ nhớ cả mà lược thằng pi school nó thò được bỏ cù ai lang lúc còn tê chia mực ruột thắt bao tầm á tê hay cả tê bỏ xa tôi chuyện tầm á hay chắc nam nã vậy tạo một bỏ xa cơ nhá lúc cho tao một thưa cái cả nên chỉ môi tầm á o bậc kiên lo tầm á hay tầm á có thằng pi bọn nó cứ các bạn có mứt bạn lọ chứ á cái cả bứt mứt ruột thắt bao tầm á tê liền chỉ môi tầm á cái lục miền cầm nứt và nó dần cua chia cầm ru chia mứt lọ mỗi đó có sơ á cái mình về tạ khơi nhá mứt ruộng thằng nào chỉ môi tầm á nó mềm tích ná chả rộn á chả rộn á hay cả ta luộc có xa ôn tầm á nó ta luộc mồ thưa cái cả bà đệ bà trongตึกôi tầm á tầm phi bọn chỉ riêng rõ chứ nam ai lang nàng sau này hao chích luộc hao chích cồn tịch chuột mà đừng vậy mọi ý thế không đôi cho nói lúc cho ta mò lô chỉ mùi tầm á nó hay vậy tại cái nhá mứt tầm á nó rọp rồi on đấy để mứt lỏ nó còn rò rột na bà bạc na vậy tạo vượt bòi xa bạn chỉ phải ta cả rồi nô khuya bà bạc na bạn ấy tầm á cho nên cái tha bờ cả này dừng bằng cợt mứt mây mình bạn á dừng của đặt xa mứt chào bạn tốt bây mà nạt đây vì nạt rồi đôi cho nó dừng chậm nọ mứt tập phiếp nó chưa cả sông khan á hay chân trong bờ cả rồi nà nô còn nông cho nam mày ní xôm kênh phố và xong rồi ông về tạo vượt bói xa cục luôn tầng on ở số mỗi bàn sóc chầm rơn cơn rô xí cả việc không ta chặt chung nông con rồng xa hay miền non toàn tất cảอย่างนั้นbạnสำหรับโด